ុយក្រែនពង្រឹងកាន់កាប់តំបន់រំដោះធ្វើឲ្យក្រុមបំបីខ្លួនភ័យអំពាវនាវឲ្យធ្វើប្រជាមតិបន្ទាន់ម៉ាឡេស៊ីជំរុញឲ្យអាស៊ានពិនិត្យផែនការសន្តិភាពចំពេល UN ពិចារណាលើមីយ៉ាន់ម៉ាប្រធានាធិបតីតៃវ៉ាន់បានអះអាងថាមានមោទនភាពណាស់សម្រាប់ការជួយអ៊ុយក្រែនប្រមុខអង្គការសហប្រជាជាតិប្រមានដល់ពិភពលោកកំពុងតែស្ថិតក្នុងគ្រោះថ្នាក់រុស្ស៊ីខ្លាចអ៊ុយក្រែនបញ្ជូនកងនាវាមួយទឹកចេញពីសមុទ្រខ្មៅទៅកន្លែងផ្សេងសហរដ្ឋអាមេរិកបបួលកាណាដាអុចបញ្ឆេះកំហឹងចិនស្របពេលកងទ័ពអ៊ុយក្រែនកំពុងតែពង្រឹងកម្លាំងឈរជើងនៅលើទឹកដីរំដោះនោះមកក្រុមបំបែកខ្លួនគ្រប់គ្រងដោយរុស្ស៊ីចាប់ផ្ដើមភ័យស្លន់ស្លោហើយអំពាវនាវឲ្យមានការបោះឆ្នោតប្រជាមតិជាបន្ទាន់ដើម្បីឲ្យខ្លាចជាផ្នែកមួយនៃទឹកដីរបស់រុស្ស៊ីសារព័ត៌មាន ABC បានចេញផ្សាយកាលពីថ្ងៃទី19ខែកញ្ញាថាអ៊ុយក្រែនបានពង្រីកការកាន់កាប់របស់ខ្លួននៅលើទឹកដីទើបនឹងដណ្ដើមបានកាលពីពេលថ្មីៗនេះហើយកងទ័ពក្រុងគៀវកំពុងតែវារុលទៅមុខឆ្ពោះទៅកាន់ភាគខាងកើតគ្រប់គ្រងដោយរុស្ស៊ីស្ថិតក្នុងតំបន់ Donbas ដែលលោកមេដឹកនាំបំបែកខ្លួននៅក្នុងតំបន់នេះក៏កំពុងតែអំពាវនាវឲ្យមានការបោះឆ្នោតប្រជាមតិជាបន្ទាន់លោកវ៉ូឡូឌីមៀសេឡែនស្គីប្រធានាធិបតីអ៊ុយក្រែនបានថ្លែងតាមកញ្ចក់ទូរទស្សន៍ប្រចាំថ្ងៃរបស់គាត់ថាពួកឈ្លានពានប្រកាសជាកំពុងតែភ័យស្លន់ស្លោព្រោះកម្លាំងការពារទឹកដីរបស់យើងកំពុងតែបន្ថែមល្បឿនវាយរុលចូលទៅក្នុងតំបន់រំដោះយើងកំពុងតែធ្វើអ្វីៗគ្រប់យ៉ាងសម្រាប់ធានាថាតម្រូវការរបស់អ៊ុយក្រែនបានសម្រេចគ្រប់យ៉ាងទាំងវិស័យការពារជាតិហិរញ្ញវត្ថុសេដ្ឋកិច្ចនិងការទូតលោកសេហៃហ្គៃដៃអភិបាលខេត្តលូហាន់បានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបានរំដោះភូមិប៊ីឡូហូរីវកាទាំងស្រុងហើយកំពុងតែរៀបចំវារំដោះទឹកដីទាំងអស់នៅក្នុងតំបន់លូហាន់ចេញពីក្រោមការគ្រប់គ្រងរបស់រុស្ស៊ីការទទួលបានជ័យជំនះរបស់កងទ័ពអ៊ុយក្រែននាពេលនេះក៏កំពុងតែធ្វើឲ្យមេដឹកនាំរបស់ក្រុមបំបែកខ្លួនគ្រប់គ្រងដោយរុស្ស៊ីស្ថិតក្នុងតំបន់ Donbas ភ័យខ្លាចហើយបានអំពាវនាវឲ្យមានការរៀបចំធ្វើប្រជាមតិជាបន្ទាន់នៅក្នុងតំបន់នេះដើម្បីឲ្យខ្លាចជាផ្នែកមួយនៃទឹកដីរុស្ស៊ីកងទ័ពអ៊ុយក្រែនបានរំដោះភូមិប៊ីឡូហូរីវកាដែលមានចម្ងាយត្រឹមតែ10គីឡូម៉ែត្រនៅភាគខាងលិចទីក្រុងលីស៊ីចាន់ទីក្រុងនេះបានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់កម្លាំងទាហានរុស្ស៊ីក្រោយការប្រយុទ្ធគ្នាអរយៈពេលជាច្រើនសប្តាហ៍កាលពីអំឡុងខែកក្កដាកន្លងទៅរហូតមកដល់ពេលនេះប្រទេសមីយ៉ាន់ម៉ាកំពុងតែធ្លាក់ចូលទៅក្នុងវិបត្តិកាន់តែជ្រៅក្រោយការធ្វើរដ្ឋប្រហារយោធារឹបអូសអំណាចពីរដ្ឋាភិបាលជាប់ឆ្នោតតាមលទ្ធិប្រជាធិបតេយ្យកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ហើយម៉ាឡេស៊ីកំពុងតែជំរុញឲ្យប្រជាជាតិអាស៊ានត្រូវតែត្រួតពិនិត្យឡើងវិញអំពីផែនការសន្តិភាពទាំង5ចំណុចរបស់ប្លុកនេះដែលរបបសឹកបានប្រងព្រៀងជាមួយគ្នាសារព័ត៌មាន CNA បានចេញផ្សាយកាលពីថ្ងៃអង្គារទី20ខែកញ្ញាថាលោកសៃហ្វូឌីនអាប់ដុលឡារដ្ឋមន្ត្រីក្រសួងការបរទេសម៉ាឡេស៊ីបានថ្លែងកាលពីថ្ងៃច័ន្ទថាបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ហៅកាត់អាស៊ានត្រូវតែសម្រេចចិត្តថាតើអាស៊ាននឹងជំរុញផែនការសន្តិភាពចំនួន5ចំណុចដែលរបបសឹកមីយ៉ាន់ម៉ាបានសន្យាប៉ុន្តែមិនបានអនុវត្តឬសម្រេចចិត្តថានឹងត្រូវធ្វើអ្វីខ្លះនៅមុនពេលមេដឹកនាំអាស៊ានជួបគ្នានៅក្នុងខែវិច្ឆិកាខាងមុខនេះប្រទេសមីយ៉ាន់ម៉ាបានធ្លាក់ចូលទៅក្នុងវិបត្តិដ៏ជ្រៅចាប់តាំងពីកងទ័ពបានធ្វើរដ្ឋប្រហារបណ្តេញមេដឹកនាំរដ្ឋាភិបាលជាប់ឆ្នោតលោកស្រីអងសាន់ស៊ូជីចេញពីអំណាចកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ហើយចាប់ឃុំខ្លួនលោកស្រីមន្ត្រីផ្សេងៗទៀតនឹងការបង្ក្រាបយ៉ាងបង្ហូរឈាមទៅលើក្រុមបាតកោដល់ឡែកប្រជាជាតិអាស៊ានដែលមានមីយ៉ាន់ម៉ាជាសមាជិកផងនោះកំពុងតែដឹកនាំកិច្ចខិតខំប្រឹងប្រែងសន្តិភាពលោករដ្ឋមន្ត្រីក្រសួងការបរទេសម៉ាឡេស៊ីបានសង្កត់ធ្ងន់ថាចន្លោះពីពេលនេះរហូតដល់កិច្ចប្រជុំកំពូលរបស់មេដឹកនាំអាស៊ាននៅក្នុងខែវិច្ឆិកាអាស៊ានត្រូវតែត្រួតពិនិត្យឲ្យបានម៉ត់ចត់ប្រសិនបើការយល់ស្របចំនួន5ចំណុចនៅតែពាក់ព័ន្ធហើយប្រសិនបើវាគួរតែត្រូវបានជំនួសដោយអ្វីដែលមានភាពល្អប្រសើរជាងនេះប៉ុន្តែនៅពេលយើងជួបគ្នានៅក្នុងខែវិច្ឆិកាយើងត្រូវតែសួរសំណួរដ៏លំបាកទាំងនេះហើយយើងត្រូវតែមានចម្លើយនៅក្នុងអំឡុងពេលនោះដែរថ្លែងទៅកាន់ក្រុមអ្នករាយការណ៍ព័ត៌មាននៅខាងក្រៅកិច្ចប្រជុំប្រចាំឆ្នាំរបស់មេដឹកនាំពិភពលោកនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិស្ថិតក្នុងបរិយាញូយ៉កសហរដ្ឋអាមេរិកនោះលោកអាប់ដុលឡារដ្ឋមន្ត្រីក្រសួងការបរទេសម៉ាឡេស៊ីក៏បានបន្ថែមថាក
ាត់មានក្តីសង្ឃឹមថាសមាជិកទាំង15នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងមិនធ្វើឲ្យប្រជាជាតិមីយ៉ាន់ម៉ាទទួលបរាជ័យនោះឡើយបច្ចុប្បន្នក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកំពុងតែពិចារណាលើសេចក្តីសម្រេចព្រៀងដោយចក្រភពអង់គ្លេសហើយត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃសុក្រសប្តាហ៍មុននិងទាមទារឲ្យបញ្ចប់នៅអំពើហិង្សាទាំងអស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាសេចក្តីសម្រេចនោះក៏នឹងជំរុញឲ្យបញ្ចប់នឹងការផ្គត់ផ្គង់អាវុធទៅឲ្យប្រទេសមីយ៉ាន់ម៉ាជាបន្ទាន់និងគម្រាមកំហែងដាក់ទណ្ឌកម្មពីអង្គការសហប្រជាជាតិបន្ថែមទៀតផងជាមួយគ្នានេះដែរក្រុមប្រឹក្សារបស់អង្គការកម្ពុជានេះក៏អំពាវនាវឲ្យរបបយោធាមីយ៉ាន់ម៉ាត្រូវតែដោះលែងអ្នកទោសនយោបាយទាំងអស់រួមទាំងលោកស្រីអងសាន់ស៊ូជីហើយអនុវត្តផែនការសន្តិភាពរបស់អាស៊ានទាំង5ចំណុចនិងអនុញ្ញាតឲ្យមានការផ្លាស់ប្ដូរតាមបែបប្រជាធិបតេយ្យអ្វីបើរដ្ឋាភិបាលក្រុងតៃប៉េកំពុងតែរងនឹងការគំរាមកំហែងផ្នែកយោធាពីក្រុងប៉េកាំងយ៉ាងណាក៏ដោយក៏ប្រធានាធិបតីតៃវ៉ាន់បានអះអាងអំពីមោទនភាពខ្លាំងនៅក្នុងកិច្ចខិតខំប្រឹងប្រែងជួយដល់អ៊ុយក្រែនដែលកំពុងតែប្រយុទ្ធការពារសេរីភាពនិងទឹកដីរបស់ពួកគេសារព័ត៌មានរបស់សង្ហបុរី CNA បានចេញផ្សាយកាលពីព្រឹកថ្ងៃអង្គារទី20ខែកញ្ញាថាលោកស្រីសៃអ៊ីងវិនប្រធានាធិបតីតៃវ៉ាន់បានថ្លែងទៅកាន់សន្និសីទសារព័ត៌មានមួយនៅក្នុងបុរីញូវយ៉កសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទថាតៃវ៉ាន់មានមោទកភាពណាស់សម្រាប់កិច្ចខិតខំប្រឹងប្រែងរបស់ក្រុងតៃប៉េនៅក្នុងការជួយដល់ប្រទេសអ៊ុយក្រែនដែលកំពុងតែតស៊ូការពារប្រទេសជាតិហើយកិច្ចខិតខំប្រឹងប្រែងទាំងនោះត្រូវតែបន្តទៅទៀតលោកស្រីប្រធានាធិបតីតៃវ៉ាន់បានសង្កត់ធ្ងន់ថាក្រោយពេលយើងបានមើលឃើញពីការសម្លាប់យ៉ាងរង្គាលនៅក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនោះតៃវ៉ាន់ពិតជាមានមោទកភាពក្នុងការជួយដល់ប្រទេសអ៊ុយក្រែនប្រជាពលរដ្ឋអឺរ៉ុបខាងកើតមួយនេះកំពុងតែតស៊ូដើម្បីការពារសេរីភាពនឹងទឹកដីរបស់ពួកគេដូច្នេះយើងចាំបាច់ត្រូវតែបន្តនៅកិច្ចខិតខំប្រឹងប្រែងទាំងនេះបន្ថែមទៀតលោកស្រីប្រធានាធិបតីតៃវ៉ាន់បានបញ្ជាក់ថាបច្ចុប្បន្នតៃវ៉ាន់ក៏កំពុងតែប្រឈមនឹងការគំរាមកំហែងកាន់តែខ្លាំងឡើងពីក្រុងប៉េកាំងដូច្នេះយើងទាំងអស់គ្នាចាំបាច់ត្រូវតែធានាការពារនៅលទ្ធិប្រជាធិបតេយ្យសេរីភាពនិងសិទ្ធិមនុស្សរបស់យើងសម្រាប់អនាគតរបស់យើងរហូតមកដល់ពេលនេះក៏តៃវ៉ាន់បានផ្ដល់ជំនួយមនុស្សធម៌មានទំហំទឹកប្រាក់ជាង30លានដុល្លារជួយដល់ប្រទេសអ៊ុយក្រែនចំណែកជំនួយមនុស្សធម៌ទាំងនេះភាគច្រើនបានមកពីការរៃអង្គាសពីសាធារណជនក្រៅពីនេះរដ្ឋាភិបាលក្រុងតៃប៉េក៏បានចូលរួមដាក់ទណ្ឌកម្មដឹកនាំដោយលោកខាងលិចប្រឆាំងនឹងរុស្ស៊ីក្រោយពេលក្រុងមូស្គូបានលើកកងទ័ពចូលឈ្លានពាននៅក្នុងប្រទេសអ៊ុយក្រែនចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមកប្រមុខអង្គការពិភពលោកបានព្រមានដល់កិច្ចប្រជុំកំពូលរបស់មេដឹកនាំពិភពលោកថាប្រទេសនានាបានបិទផ្លូវនៅក្នុងភាពមិនដំណើរការជាសកលក្រោមស្រមោលនៃសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនសារព័ត៌មានអាល់ចាហ្សេរ៉ាបានចេញផ្សាយកាលពីថ្ងៃអង្គារទី20ខែកញ្ញាថាលោកអង់តូនីញ៉ូហ្គូតេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងអំពីការវាយតម្លៃដ៏គួរឲ្យព្រួយបារម្ភនៅក្នុងមហាសន្និបាតរបស់អង្គការកំពូលពិភពលោកមួយនេះដោយបានព្រមានថាបណ្ដាប្រជាជាតិជាច្រើនកំពុងតែបាត់ផ្លូវដោយមិនបានដំណើរការជាសកលហើយមិនមានការត្រៀមខ្លួនឬមានឆន្ទៈនៅក្នុងការដោះស្រាយបញ្ហាប្រឈមដែលគំរាមកំហែងដល់អនាគតរបស់មនុស្សជាតិលោកប្រមុខអង្គការសហប្រជាជាតិ UN បានបញ្ជាក់កាលពីថ្ងៃអង្គារថាពិភពលោករបស់យើងកំពុងតែស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់និងពិការភាពមិនអាចដំណើរការទៅមុខបានកិច្ចប្រជុំកំពូលរបស់មេដឹកនាំពិភពលោកនៅក្នុងមហាសន្និបាតលើកទី77របស់អង្គការសហប្រជាជាតិហៅកាត់ UNGA បានក៏ប្រជុំក្រោមស្រមោលនៃសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនសង្គ្រាមនៅតំបន់អឺរ៉ុបខាងកើតនេះបាននឹងកំពុងតែបង្កឲ្យមានវិបត្តិស្បៀងអាហារនៅលើពិភពលោកនិងការប្រេះស្រាំនៅក្នុងចំណោមប្រទេសមហាអំណាចធំៗមិនធ្លាប់ជួបប្រទះចាប់តាំងពីសង្គ្រាមត្រជាក់បានផុតរលត់នៅក្នុងឆ្នាំ1991រហូតមកផ្លែងនៅក្នុងពិធីបើកកិច្ចប្រជុំកំពូលប្រចាំឆ្នាំរបស់ UNGA នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនោះលោកអគ្គលេខាធិការអង់តូនីញ៉ូហ្គូតេរេសបានចាប់ផ្ដើមសន្ទរកថារបស់គាត់ដោយបន្លឺសំឡេងអំពីក្តីសង្ឃឹមជាមួយគ្នានេះប្រមុខ UN ក៏បានបង្ហាញរូបភាពរបស់កប៉ាល់ជួលដោយអង្គការសហប្រជាជាតិជាលើកដំបូងដឹកគ្រាប់ធញ្ញជាតិចេញពីប្រទេសអ៊ុយក្រែនក្រោមកិច្ចប្រឹងប្រែងរវាងរដ្ឋាភិបាលក្រុងគៀវនិងក្រុងមូស្គូក្រោយការផ្ដួចផ្ដើមឡើងដោយអង្គការសហប្រជាជាតិនិងទួគីទៅកាន់តំបន់អាហ្វ្រិកជាកន្លែងដែលមនុស្សរាប់លាននាក់កំពុងតែប្រឈមមុខនឹងគ្រោះទុរ្ភិក
លោកប្រមុខ UN បានបញ្ជាក់ថានេះជាឧទាហរណ៍នៃការសន្យានិងក្តីសង្ឃឹមគណៈពិភពលោកពោពេញទៅដោយភាពចលាចលប្រមុខអង្គការសហប្រជាជាតិបានសង្កត់ធ្ងន់ថាកិច្ចសហប្រតិបត្តិការនិងការសន្ទនាគ្នាជាមាគ៌ាតែមួយគត់សម្រាប់ការថែរក្សាសន្តិភាពរបស់ពិភពលោកចំណុចទាំងពីរនេះគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំរបស់អង្គការសហប្រជាជាតិចាប់តាំងពីការបង្កើតអង្គការនេះឡើងក្រោយសង្គ្រាមលោកលើកទី2ជាមួយគ្នានេះលោកអគ្គលេខាធិការបានជំរុញឲ្យមេដឹកនាំពិភពលោករួបរមគ្នាជាសម្ព័ន្ធមិត្តរបស់ពិភពលោកលោកអគ្គលេខាធិការបានបន្ថែមថាភាពខុសគ្នារវាងប្រទេសអភិវឌ្ឍនិងប្រទេសកំពុងអភិវឌ្ឍរវាងខាងជើងនិងខាងត្បូងរវាងអ្នកមានឯកសិទ្ធិនិងប្រទេសផ្សេងទៀតកាន់តែគ្រោះថ្នាក់ទៅគ្រោះថ្នាក់ទៅនេះជាឫសគល់នៃភាពតានតឹងលើភូមិសាស្ត្រនយោបាយនិងកង្វះការជឿទុកចិត្តដែលកំពុងតែបំពុលគ្រប់ផ្នែកនៃកិច្ចសហប្រតិបត្តិការពិភពលោកដោយរាប់ចាប់តាំងពីវ៉ាក់សាំងរហូតដល់ការដាក់ទណ្ឌកម្មពាណិជ្ជកម្មស្របពេលកងទ័ពការពារទឹកដីរបស់អ៊ុយក្រែនបានវាយលុកយ៉ាងខ្លាំងជាបន្តបន្ទាប់រហូតរំដោះទឹកដីបានរាប់ពាន់គីឡូម៉ែត្រការ៉េពីកម្លាំងទាហានរុស្ស៊ីទាំងនៅភាគខាងត្បូងភាគខាងកើតនិងភាគខាងជើងប្រទេសនោះមកក៏មានរបាយការណ៍ថ្មីពីក្រសួងការពារជាតិចក្រភពអង់គ្លេសអះអាងថាក្រុងមូស្គូកំពុងតែភ័យខ្លាចមានការវាយប្រហារពីកងទ័ពក្រុងគៀវទៅលើកងនាវាមួយទឹករបស់ខ្លួនស្ថិតក្នុងមូលដ្ឋានកងទ័ពប្រចាំនៅសមុទ្រខ្មៅសារព័ត៌មានប៉ូលីតិកូបានចេញផ្សាយកាលពីថ្ងៃអង្គារទី20ខែកញ្ញាថាទីភ្នាក់ងារចារកម្មរបស់ចក្រភពអង់គ្លេសកាលពីថ្ងៃអង្គារបានរាយការណ៍ថារុស្ស៊ីនឹងដកកងនាវាមួយទឹករបស់ខ្លួនចេញពីឧបទ្វីបគ្រីមានៅសមុទ្រខ្មៅឆ្ពោះទៅកាន់តំបន់ភាគខាងត្បូងប្រទេសរបស់ខ្លួនការសម្រេចចិត្តរបស់វិមានក្រំឡាំងបានកាត់ឡើងក្រោយពេលដឹងថាកងទ័ពអ៊ុយក្រែនមានសមត្ថភាពប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយអាចវាយប្រហារទៅលើមូលដ្ឋាននាវាមួយទឹកប្រភេទគីឡូក្លាសនៅឧបទ្វីបគ្រីមាដែលក្រុងមូស្គូបានរឹបអូសពីប្រទេសអ៊ុយក្រែនកាលពីអំឡុងឆ្នាំ2014ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់ចក្រភពអង់គ្លេសបានបន្ថែមថាក្រុងមូស្គូទំនងជានឹងបញ្ជូននាវាមួយទឹកគីឡូក្លាសទាំងអស់របស់ខ្លួនចេញពីឧបទ្វីបគ្រីមាឆ្ពោះទៅកាន់តំបន់ភាគខាងត្បូងប្រទេសសកម្មភាពនេះក៏ដោយសារតែមានការភ័យខ្លាចអ៊ុយក្រែនបាញ់ប្រហារទៅលើកងនាវាមួយទឹករបស់ខ្លួនប្រចាំនៅសមុទ្រខ្មៅក្រសួងការពារជាតិចក្រភពអង់គ្លេសបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃកាលពីថ្ងៃអង្គារថានាវាមួយទឹកទាំងអស់របស់រុស្ស៊ីប្រកាសណាស់នឹងត្រូវបញ្ជូនចេញពីមូលដ្ឋានកងទ័ពជើងទឹកសេវ៉ាស្តូពលនៅឧបទ្វីបគ្រីមៀឆ្ពោះទៅកាន់មូលដ្ឋានកងទ័ពក្រាស្នូដាក្រៃស្ថិតនៅភាគខាងត្បូងប្រទេសរុស្ស៊ីក្រសួងការពារជាតិចក្រភពអង់គ្លេសបានបន្តថាកាលពីពីខែមុនមូលដ្ឋានកងទ័ពអាកាសរបស់កងទ័ពជើងទឹករុស្ស៊ីសាគីនៅភាគខាងលិចឧបទ្វីបគ្រីមៀនិងមូលដ្ឋានកងទ័ពមួយកន្លែងទៀតនៅភាគខាងជើងឧបទ្វីបនេះបានរងការវាយប្រហារកំទេចហេដ្ឋារចនាសម្ព័ន្ធទីតាំងទាំងនោះបច្ចុប្បន្នកម្រិតសន្តិសុខក្នុងតំបន់កំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងក្រោយពេលកងទ័ពអ៊ុយក្រែនមានសមត្ថភាពអាចវាយប្រហារទៅលើគោលដៅឆ្ងាយឆ្ងាយរបស់រុស្ស៊ីបរាជ័យរបស់កងទ័ពរុស្ស៊ីនៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះបានធ្វើឲ្យរញ្ជួយដោយយុទ្ធនាការទំនាក់ទំនងជាសាធារណៈរបស់វិមានក្រំឡាំងដែលមិនបានងាកចេញពីសង្គ្រាមតាមអ្វីដែលប្រធានាធិបតីលោកវ្លាឌីមៀពូទីនហៅជាប្រតិបត្តិការយុទ្ធាពិសេសនៅក្នុងរយៈពេល7ខែកន្លងមកនេះនឹងការរៀបចំផែនការជាថ្មីក្រោយពេលមិនបានសម្រេចតាមមហិច្ឆតារបស់ខ្លួនដោយលោករុស្ស៊ីបានប្រកាសជាផ្លូវការថាក្រុងមូស្គូបានដកកងទ័ពចេញពីតំបន់ខាគីវដើម្បីប្រមូលផ្ដុំកម្លាំងទ័ពឡើងវិញនៅតំបន់ផ្សេងប៉ុន្តែរុស្ស៊ីមិនបានទទួលស្គាល់អំពីបរាជ័យរបស់ខ្លួននោះឡើយប៉ុន្តែរុស្ស៊ីមិនបានទទួលស្គាល់អំពីបរាជ័យរបស់ខ្លួននោះឡើយជាមួយគ្នានេះប្រធានាធិបតីរុស្ស៊ីលោកពូទីនតាមទាំងសន្យាឆ្លើយតបផ្នែកយោធាដ៏ធ្ងន់ធ្ងរប្រឆាំងនឹងអ៊ុយក្រែនថែមទៀតផងថ្វីបើទំនាក់ទំនងការទូតរវាងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងក្រុងប៉េកាំងកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងចាប់តាំងពីលោកស្រីណានស៊ីភេឡូស៊ីប្រធានសភាដ៏មានឥទ្ធិពលរបស់សហរដ្ឋអាមេរិកបានមកកាន់ទីក្រុងតៃប៉េកាលពីថ្ងៃទី2ខែសីហានោះក្តីប៉ុន្តែឥឡូវប្រទេសមហាអំណាចកំពូលមួយនេះបានបបួលកាណាដាបញ្ជូននាវាចម្បាំងរបស់ពួកគេឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ហើយសកម្មភាពយោធារបស់បច្ចឹមលោកទាំងពីរប្រទេសនេះរឹតតែធ្វើឲ្យចិនកាន់តែផ្ទុះការខឹងសម្បារបន្ថែមទៀតសារព័ត៌មានរបស់សហរដ្ឋអាមេរិក CNN បានចេញផ្សាយការពិព្រឹកថ្ងៃពុធទី21ខែកញ្ញាថានាវាចម្បាំងរបស់សហរដ្ឋអាមេរិកនិងកាណាដាបានធ្វើនាវាចរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់កាលពីថ្ងៃអង្គារ
សកម្មភាពយោធារបស់ប្រទេសលោកខាងលិចទាំងពីរនេះបានកាត់ឡើងក្រោយពេលប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានផ្ដល់បទសម្ភាសន៍មួយជាមួយនឹងបណ្ដាញទូរទស្សន៍ CBS រយៈពេល60នាទីហើយបានចាប់ផ្សាយកាលពីថ្ងៃអាទិត្យមុនថាកងទ័ពសហរដ្ឋអាមេរិកនឹងការពារតៃវ៉ាន់ប្រសិនបើចិនប្រើប្រាស់កម្លាំងយោធាវាយប្រហារទៅលើដែនកោះគ្រប់គ្រងដោយខ្លួនឯងមួយនេះលោកម៉ាក់ឡាងហ្វតអ្នកនាំពាក្យកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានបញ្ជូននាវាពិឃាតប្រភេទ USS Hagen បំពាក់មីស៊ីលនាំផ្លូវប្រភេទ Bird Class និងនាំនាវាចម្បាំងរបស់កាណាដាឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នេះជាការធ្វើប្រតិបត្តិការយោធាដ៏សំខាន់មួយរបស់សហរដ្ឋអាមេរិកនៅក្នុងការការពារសន្តិសុខនិងវិបុលភាពនៅក្នុងតំបន។ណាំលាបគុណភាពល្អបំផុតអុយ90ផ្ដល់ពណ៌ភ្លឺស្អាតដូចចិននៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងរបស់ខ្លួនរួមជាមួយនឹងនាវាចម្បាំងមកពីបណ្ដាប្រទេសជាសម្ព័ន្ធមិត្តដូចជាចក្រភពអង់គ្លេសនិងកាណាដាតែងតែធ្វើនាវាចរឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ក្រោមប្រតិបត្តិការការពារសេរីភាពធ្វើនាវាចរតាមទម្លាប់នៅក្នុងដែនទឹកអន្តរជាតិដល់ឡែកចិនតែងតែចាត់ទុកកោះតៃវ៉ាន់ជាដែនដីមួយផ្នែករបស់ខ្លួននោះក៏តែងតែខឹងសម្បាយ៉ាងខ្លាំងចំពោះសកម្មភាពយោធារបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត